បាទជួបគ្នាសារជាថ្មីជាមួយនឹងបច្ចេកទេសក្នុងការជីកស្រះដែលមិនជាប់ទឹកបាទហើយក្នុងនេះយើងដូចខ្ញុំបានធ្វើវីដេអូជាច្រើនហើយពាក់ព័ន្ធទៅនឹងបច្ចេកទេសកសិកម្មពាក់ព័ន្ធនឹងអីផ្សេងអីមួយចំនួនហ្នឹងឥឡូវនេះយើងដល់វគ្គដែលយើងត្រូវធ្វើការស្តុបទឹកទុកបាទហើយស្តុបទឹកទុកនេះវាជាបញ្ហាសម្រាប់អ្នកធ្វើចការទាំងអស់ជាពិសេសកសិករយើងដែលស្រឡាញ់កសិកម្មបាទអញ្ចឹងការធ្វើកសិកម្មគឺចង់ឈ្នះជាមួយនឹងកសិកម្មលុះត្រាតែយើងគ្រប់គ្រងទឹកបាទជានយោបាយគ្រប់គ្រងទឹកឲ្យបានហើយដើម្បីគ្រប់គ្រងទឹកបានវាអាស្រ័យទៅលើមជ្ឈដ្ឋាននៃទីតាំងចំការរបស់យើងបាទដូចក្នុងនេះខ្ញុំលើកវីដេអូចាក់ស្ដែងនេះដែលខ្ញុំបានសាកល្បងធ្វើដោយខ្លួនឯងបាទខ្ញុំចំណាយអស់លុយជាងជិត$2000បាទសម្រាប់ក្នុងការវិនិយោគដើម្បីស្តុបទឹកទុកបាទហើយដោយសារអីនៅតំបន់របស់ខ្ញុំដែលខ្ញុំជីកស្រះនេះស្តុបទឹកនេះគឺវាអត់ជាប់ទឹកតែជាបញ្ហាអញ្ចឹងអត់ជាប់ទឹកវាគឺជាមូលហេតុមួយសម្រាប់អ្នកដែលបានជីកស្រះហើយមានទឹកជាប់នោះគឺជារឿងជោគជ័យរបស់គាត់បាទល្អខ្ញុំមិននិយាយទេប៉ុន្តែខ្ញុំនិយាយពាក់ព័ន្ធទៅនឹងអ្នកដែលជីកស្រះហើយមិនជាប់ទឹកបាទបញ្ហាជីកស្រះមិនជាប់ទឹកគឺដោយសារស្ថានដីបាទនិយាយមកទៅស្ថានដីហើយនឹងការប្រើប្រាស់ទឹកច្រើនលើកំណត់អីមួយចំនួនហើយមួយទៀតជាប់ទៅនៅខែភាសាខែប្រាំងអត់ជាប់អាហ្នឹងក៏ដោយសារស្ថានដីហើយស្ថានដីដែលស្រះនៅទីតាំងដែលខ្ញុំជីកបង្ហាញនៅក្នុងវីដេអូហ្នឹងគឺជាស្ថានដីដែលបាតខាងក្រោមបាទជម្រៅប្រហែលជា1ម៉ែត្រជាងហ្នឹងគឺជាដីខ្សាច់បាទដីខ្សាច់ខាងលើដីកដេងដែលយើងមើលទៅថាវានឹងជាប់ទឹកប៉ុន្តែដល់ពេលទៅក្រោមជាប្រភេទដីខ្សាច់អញ្ចឹងវាមិនអាចជាប់ទឹកបានយូរទេអញ្ចឹងមានតែត្រូវតែជីកជាស្រះហើយយើងត្រូវតែក្រាលជាកៅស៊ូតង់បាទកៅស៊ូតង់នេះមានច្រើនប្រភេទច្រើនម៉ាកបាទហើយបាទមុននឹងជំរាបថាកៅស៊ូតង់នេះខ្ញុំជំរាបពីទំហំស្រះដែលខ្ញុំជីកនេះដែលវាអស់លុយជាងជិត2000ហ្នឹងបាទតាមពិតស្រះរបស់ខ្ញុំរៀងទូចទេបាទទៅតឹង7ហើយទៅតឹង7ម៉ែត្រកន្លះបណ្ដោយ15ម៉ែត្រកន្លះបាទថាចូល16បាទផ្ទៃមុខលើហើយក្នុងហ្នឹងខ្ញុំយកចម្រៀលបាទចម្រៀលវាកន្លះម៉ែត្រកន្លែងខ្លះក៏បាន1ម៉ែត្របាទចម្រៀលណាយើងហៅចំណោលត្រេតរបស់វាហ្នឹងដើម្បីយើងងាយស្រួលក្នុងការរៀបបាទយើងអត់យកចោតទេបាទយកចោតវាអាចនឹងប្រឈមទៅនឹងបញ្ហានៃការរៀបតង់របស់យើងបាទអញ្ចឹងខ្ញុំយកចម្រៀលហើយមិនបានខ្ញុំយកចម្រៀលរាក់ដោយសារអីស្ថានដីរបស់ខ្ញុំជាដីកដេងអញ្ចឹងខ្ញុំអត់ភ័យហើយខ្ញុំក្រៅតង់អញ្ចឹងអត់ខ្លាចយើងបាក់ដីបាក់អីទេបាទហើយជំរៅខ្ញុំកាយនេះបានប្រហែលជាង2ម៉ែត្របាទបាន2ម៉ែត្រជាងទេព្រោះបើយើងកាយកាន់តែជ្រៅតង់យើងក៏កាន់តែធំអញ្ចឹងតម្លៃក៏កាន់តែថ្លៃហើយការកាយចំពោះការកាយតែកាយជួលគ្រឿងចាក់មកកាយទំហំស្រះប៉ុណ្ណឹងនៅតំបន់របស់ខ្ញុំគេយកគេម៉ៅ$400បាទក្នុងការកាយហើយនៅក្នុងហ្នឹងចំពោះតង់បាទតង់ជាទូទៅយើងមានមធ្យោបាយក្នុងការកណនាបាទយើងផ្ទៃយើងកណនារម៉ែត្រការ៉េរបស់តង់បាទយើងត្រូវវាស់នៃជ្រុងបាទវាស់ជ្រុងពីជ្រុងខាងលើទៅជ្រុងខាងក្រោមបាទនៃចម្រៀលហ្នឹងនៃចម្រៀលជ្រុងនីមួយៗយើងវាស់យកកម្ពស់បាតហើយនឹងកម្ពស់បាទហើយនឹងប្រវែងស្រះប្រវែងមាត់ស្រះដើម្បីយើងដឹងណាបដោយទៅតឹងបាតហើយនឹងកម្ពស់បាទដើម្បីយើងរកផ្ទៃកាឡារបស់វាអញ្ចឹងយើងបានការ៉េបាទដោយផុសខ្ញុំអស់ជាង250ជាងការ៉េបាទខ្ញុំកណនាទៅបាទអស់ជាង250ជាងការ៉េយើងមានយើងតាក់ទងទៅខាងក្រុមហ៊ុនតង់មួយចំនួនដោយសារស្រះរបស់ខ្ញុំយ៉ាងទូចពេកក្រុមហ៊ុនមួយចំនួនគេអត់ទទួលយកទេគេថាទូចពេកពិបាកតម្លាក់ម៉ាស៊ីនអ៊ុតតម្លាក់ពិបាកវាអត់ចំណេញអញ្ចឹងខ្ញុំបានទៅជួលគេអ៊ុតតែម្ដងបាទជួលអ៊ុតតង់បាទតង់ហ្នឹងគឺជាប្រភេទតង់កូរ៉េបាទក្រាស់ស្វិតធន់បាទហើយក្រុមហ៊ុនខាងធ្វើតង់ហ្នឹងគេធានាឲ្យខ្ញុំហ្នឹងបាន5ឆ្នាំទៅ10ឆ្នាំបាទតង់ហ្នឹងហើយការធានាហ្នឹងបាទយើងមើលជាក់ស្ដែងហើយធានាទៅលើការប្រើប្រាស់បាទគេហាមមិនឲ្យយើងយកឈើទៅបុកអត់ឲ្យអីទេអាហ្នឹងទប់អត់ជាប់ទេបាទតង់តែគ្រាន់ថាគេ
cái tiền nia từ lừa cả liề đôi pan nhà xem đôi cầm đầu ngay đôi ấy nắng tật ấy bà nắng là đang bia mình liề đấy mình là bột nâng cả này thì bà hay tòng đấy cứ cái út bà mình chưa bao biết clay thế bà mà mày cả lá thế tại cái út bị kịp chọp trâu cái này là bà mình xin út đôi cho ra là khi xin đi bà cái út nơi rụng chạy cái hói hay cái dương voi phẹp từ cái cả lá và đói từ tưng có pua nhưng kẹt là nia tới dừng khơi nha bà đói hình từng chấn cái riệp trăm tầng là dưỡng bà ta tạm thì hỡi cái miền dừa vá một sầm á thành đã tầng ngồi tiền mà chấn còn là nhom kẹt là nia tới này vợ nhóm chiêng mùi quan buồn rồi bà tèm thay nuôi cái mà đã phòng hay bộ thay chỉ xả tiết vì trâu chiêng mà quan phẩm bấy rồi bà hay như thay chỉ và cầm coi nghĩ ai gì tiết chẳng vì chất đi quan thằng này bà hơi thả bà giàu này ca dưỡng đã tóng cứ thì muối tực dưỡng bồn đã vào phần mán cứ bàn vào phần nắng bà miền hụt miền ấy na thế bà hụt thì tôi nơi về ngày cái đầu khăng hay mùi tiết tăng là bậc nhóm nó cứ nhóm ban hiệp trong miền mà dừng lúc đấy là một sả một tắng và dừng tiền liệt thường ngồi bàn thông dừng tì một sả tới vô thì tôi tới dừng tục kem này một sả nó là ban mà là mét tới một mét bà đầm bay dừng lúc đầy cà pia tên nâng ca rồi hay bà hay pan nhà ha này ca phải tòng đấy cứ về pan nhà ha tại mà giang thế cứ pan nhà ha khai nhiên nè khai rồi chơi tập bộc rục liề thế tại bệnh dây vì con dân đại tức cùng là phía ba và đại tức vinh đây là bỏ việc đại tức hay việc thử thứ ngày ở lại cho bà chẳng về là hai nơi tập về đây tại vì liệt nơi ba mùi và thứ ngày rồi còn miền ấy mua vô mà từ bộc rục về tới bàn về là hai chân quân việc vào biết ai ban để tung hoặc nhóm nó quân việc vào biết cái tình yêu pram năm chân bà sân bà dân chơi thái toán những đám smile đám ấy khổ về tìm lẹ tới lừa tới việc khổ tới lừa tăng nắng chân dân ai ban quân việc vào dân pra ban để về dù bà chân vì chia trong nói mỗi đại dân ai rồi nè thì lừa pan nhà ha hụt thực bà hay trong khối xôm ở cuốn sầm mẹp mong ca tam đàn mưa videoរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយ subscribe ហើយនឹងហើយបើសិនបើមានបញ្ហាសំណួរអីដែលមិនច្បាស់ឬក៏ចង់បានជាលេខទូរស័ព្ទរបស់ក្រុមហ៊ុនដែលគេធ្វើហ្នឹងខ្ញុំមានរៀបចំជូនហើយខ្ញុំនឹងធ្វើការឆ្លើយតាម comment របស់ក្នុងវិញបាទសូមអរគុណបាទចំពោះការតាមដាននៃវីដេអូនៃការរៀបបាទហើយមធ្យោបាយនៃការរៀបបាទដូចមាននៅក្នុងវីដេអូហ្នឹងឲ្យស្រាច់បាទគេធ្វើកាច់ជ្រុងកាច់អីអញ្ចឹងទៅអាហ្នឹងវាជួយបាទយើងបើស្ដាប់យើងទួយយើងអាចរៀបរបស់ខ្លួនឯងបានប៉ុន្តែគ្រាន់ថាយើងត្រូវការកម្លាំងពលកម្មត្រូវការកម្លាំងមនុស្សច្រើនព្រោះតង់នេះបាទក្រាស់ធ្ងន់អញ្ចឹងវាត្រូវការកម្លាំងមនុស្សបាទតង់ផងខ្ញុំក៏ផ្ទៃដីប៉ុណ្ណឹងខ្ញុំត្រូវការគ្នា6នាក់ក្នុងការរៀបបាទទាញឯវ៉ាន់ហ្នឹងបាទវាធ្ងន់ណាបាទហើយនេះអត់ទាន់សើមផងបាទបើសើមធ្ងន់ជាងនឹងទៀតបាទហើយពិបាកអូសបាទអរគុណបាទជំរាបលា